សម្រាប់បងប្អូនដែលកំពុងតែស្វែងរក300 300នៅក្នុងឃ្លាំងយើងដូចជាមាន2គ្រាប់3គ្រាប់ណាបងប្អូនណាបាទឥឡូវពេញឃ្លាំងរត់ដល់កន្លែងដើរលេងចង់ឃើញណាបាទអញ្ចឹងសម្រាប់លោកអ្នកដែលកំពុងតែស្វែងរក300បាទអាចអញ្ជើញមកមើលមួយគ្រឿងនេះមកបាទទឹកថ្នាំយើងជួសតិចតួចបាទគ្រាន់តែយើងធានាឲ្យរឿងបុកប៉ះអីគឺអត់មានអញ្ចឹងណាហ្នឹងហើយបាទបុកប៉ះអត់មានទេបាទធានាឲ្យណាបាទឯកសារគ្រប់បាទកាត់ឈ្មោះបាន100%បាទអឺផែនឡាននៅស្អាតបងប្អូនណាបាទនៅស្អាតវាមិនលះខ្លាំងមែនទេណាគាត់ថាវាមិនល្មមអាចទទួលយកបានបងប្អូនណាបាទអញ្ចឹងបងប្អូនមើលបាទជាក់ស្ដែងណាកុំឲ្យថាខ្ញុំចេះតែថាណាបាទហើយបើឡានគេជិះអត់ថែវិញបងប្អូនណាបាទវ័យប៉ុណ្ណេះមិនបាច់មើលទេបងប្អូនបាទរោករ៉ាអស់ហើយបាទរោករ៉ាមកបាទអញ្ចឹងបាទសម្រាប់លោកអ្នកដែលត្រូវការបាទ300បាទប៉ុង2បាទជិះតាមខេត្តជិះអីណាអាសាឡើងចុះខេត្តអីអាហ្នឹងគឺបាទត្រូវហើយព្រោះថាប៉ុង2វាទៅតាមខេត្តគឺត្រូវម៉ាច់តែម្ដងហើយទី1ទី2គឺថាវាទប់លំនឹងបានល្អបាទទី3វាខ្លាំងណាបាទស៊ីសាំងបន្តិចមែនប៉ុន្តែវាហាប់ណែនល្អបាទយើងងាយស្រួលឡើងចុះទៅតាមខេត្តអញ្ចឹងណាបាទហើយមកគ្រឿងនេះគឺថាទឹកថ្នាំចូល80%បងប្អូនបាទនៅស្អាតណាបាទនៅស្អាតយើងជួសតិចតួចហើយសម្រាប់ឡានមកទឹកដូចធ្លាប់បានជំរាបជូនអញ្ចឹងវាមិនលះខ្លាំង100%ទេអារឿងជួសតិចតួចហ្នឹងវាមិនអត់ទេវាមានណាបាទប៉ុន្តែបើឲ្យបាញ់មកជុំហ្មងអត់មានទេបងប្អូនបាទគឺយើងអត់យកចូលទេណាបាទអានេះផ្នែកខាងក្រោយបងប្អូនជាក់ស្ដែងមើលទៅបើសិនឡានអត់ស្អាតវិញបាទសបល់នឹងទៅណាតណីអស់ហើយណាបាទកន្លែងនេះអីហ្នឹងគឺថាដាច់ដោយអស់ហើយបាទកម្មញ៉ៃកម្មអីហ្នឹងគឺទៅហើយទៅអស់ហើយបាទតែសម្រាប់មួយគ្រឿងនេះគឺថានៅមួយល្មមបងប្អូនណាបាទអាចទទួលយកបានបាទអញ្ចឹងមើលទេបងប្អូនគឺយ៉ាវខ្ចៅខ្យងអីគឺបាទនៅភ្លឹងភ្លឹងអញ្ចឹងហ្មងណាបាទឡាននេះ01ហ៎បងប្អូនណាបាទ01បាទប៉ុង2បាទអញ្ចឹងអ្នកត្រូវការប៉ុង2អីងាយស្រួលឡើងចុះខេត្តអីបាទមកមើលមួយគ្រឿងនេះមកដល់ត្រូវណាបាទវាមិនលះ100%ទេគាត់ថាវាមកល្មមមិនសមរម្យបងប្អូនណាបាទហើយផែនឡាននៅប៉ុណ្ណឹងបងប្អូនហើយអាចទទួលយកបានអត់មើលទៅបាទកុំឲ្យថាខ្ញុំចេះតែថាណាបាទហើយមួយគ្រឿងនេះក៏ធូរដែរបងប្អូនបាទ10000តិចតួចចរចាទេបាទចឹងបើថាបងប្អូនកំពុងតែស្វែងរកបាទពួក300អីអាចអញ្ជើញមកមើលមួយគ្រឿងនេះមកណាបាទគឺថានៅមិនល្មមបាទមិនល្មមជិះណាបាទហើយធានាឲ្យប្រវត្តិបុកប៉ះអីអត់មានទេបាទកាត់តស្ងោដូរពកអត់មានដែរឯកសារគ្រប់កាត់ឈ្មោះបាន100%ណាបាទ ឥឡូវនាំបងប្អូនមកមើលប្លុកម៉ាស៊ីនបន្តិចបងប្អូនណាបាទមើលទៅបាទគឺថានៅខ្ចីញញអញ្ចឹងហ្មងបងប្អូនណាបាទនៅស្អាតណាបាទមើលដល់ថ្នាំគេផងបងប្អូនណាបាទអត់មានប្រវត្តិបុកប៉ះទេបាទអញ្ចឹងគឺថាធានាឲ្យមួយមួយណាបាទតែគាត់ថាឡានមកទឹកបាទវ័យប្រប៉ុណ្នេះឆ្នាំ01បើគិតទៅវា20ឆ្នាំជាងហើយបាទបើវាឲ្យលះ100% 100%តែម្ដងវាអត់ទេណាបាទអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការអាចតាក់ទងបងប្អូនបានណាបាទអរគុណជំរាបលា។